សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាឥឡូវមកកាន់ Channel Admin សារជាថ្មីគឺ Admin លើកយកនៅប្រធានបទមួយដែលនិយាយអំពីរៀនតាមមនុស្សពូកែមួយមនុស្សពូកែចេះស្ដាប់អ្នកដទៃគេមិនពូកែអួតតែអ្វីដែលគេនឹងមានគេនឹងបង្ហាញអ្នកឲ្យមានភាពភ្ញាក់ផ្អើលដែលមនុស្សធម្មតាធ្វើមិនបានទេព្រោះគេចូលចិត្តបង្ហាញខ្លួនឯងជាធម្មជាតិរបស់មនុស្សភាគច្រើន ពីរមនុស្សពូកែអាចទ្រាំទ្រនៅការរិះគន់បាន បើនិយាយអំពីសមត្ថភាពនៅក្នុងការទ្រាំទ្រពាក្យរិះគន់អាចផាត់ចោលមនុស្ស99%ទៅហើយព្រោះមនុស្សធម្មតាមិនអាចទទួលយកនៅពាក្យរិះគន់បានទេឬទទួលយកទាំងមិនសប្បាយចិត្តឬគំនិតគំគួនមនុស្សពូកែចង់បានជាងគេគឺការរិះគន់នេះឯងព្រោះវាអាចធ្វើឲ្យពួកគេកាន់តែរីកចម្រើនឡើង 3មនុស្សពូកែមានចិត្តនឹងណចំណុចនេះក៏មនុស្សភាគច្រើនធ្វើមិនបានដែរមនុស្សធម្មតាមានប្រតិកម្មចំពោះរឿងដែលធ្វើឲ្យពួកគេមិនសប្បាយចិត្តរឿងដែលប៉ះពាល់ផលប្រយោជន៍របស់គេចូលចិត្តរអ៊ូរទាំឬស្ដីបន្ទោសអ្នកដទៃតែមនុស្សពូកែវិញចិត្តស្ងប់ដូចទឹកអ្នកមិនអាចដឹងថាគេគិតអ្វីចង់ធ្វើអ្វីនោះទេ 4ចេះគៀនកធនធានធ្វើរឿងអ្វីមួយមនុស្សធម្មតាចាំមានធនធានច្រើនទើបអាចធ្វើរឿងអ្វីដែលខ្លួនចង់ធ្វើតែមនុស្សពូកែវិញមិនរងចាំនោះទេនៅពេលដែលពួកគេចង់ធ្វើអ្វីមួយពួកគេនឹងប្រើគ្រប់មធ្យោបាយដើម្បីរកធនធានធ្វើរឿងដែលពួកគេចង់ធ្វើ។